សួស្តីអ្នកទាំងអស់គ្នាខ្ញុំសុធាវ៉ាន់ហើយនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការនិយាយតាក់ទងទៅនឹងប្រធានបទមួយថាតើនៅក្នុងឆ្នាំ2026នេះអ្នកណាគឺជាអ្នកគ្រប់គ្រងទិន្នន័យនៅជុំវិញពិភពលោកយើងឬក៏អ្នកណាគឺជាអ្នកគ្រប់គ្រងទិន្នន័យរបស់អ្នកទាំងអស់គ្នាអញ្ចឹងមកដល់ថ្ងៃនេះឬក៏ជារៀងរាល់ថ្ងៃនេះនៅក្នុងទូរស័ព្ទនៅក្នុងកម្មវិធីទូរស័ព្ទដៃហើយនៅក្នុងឧបករណ៍ផ្សេងៗដែលអ្នកទាំងអស់គ្នាកំពុងតែប្រើដែលមានអ៊ីនធឺណិតហ្នឹងសិតសឹងតែប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាគ្រាន់តែអ្នកទាំងអស់គ្នាអត់ដឹងខ្លួនហើយទិន្នន័យដែលគេប្រមូលនៅក្នុងនឹងទៀតសោតមានដូចជាទីតាំងសាររូបភាពឬក៏ជីវប្រវត្តិនៃការ search នៅក្នុងកម្មវិធីទូរស័ព្ទដៃហើយពេលខ្លះកម្មវិធីទាំងអស់ហ្នឹងក៏ប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាទាក់ទងទៅនឹងសារសម្លេងរបស់អ្នកទាំងអស់គ្នាថែមទៀតក៏ប៉ុន្តែសំណួរសួរថាទិន្នន័យដែលប្រមូលទាំងអស់ហ្នឹងនៅក្នុងឆ្នាំ2026នេះអ្នកណាគឺជាអ្នកគ្រប់គ្រងទិន្នន័យទាំងអស់ហ្នឹងឬក៏អ្នកណាគឺជាអ្នកស្តុកទិន្នន័យទាំងអស់ហ្នឹងទុកអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការនិយាយចំណុចទាក់ទងទៅនឹងអ្នកណាជាអ្នកគ្រប់គ្រងទិន្នន័យនៅក្នុងឆ្នាំ2026នេះអញ្ចឹងមុននឹងយើងនិយាយឲ្យកាន់តែស៊ីជម្រៅយើងត្រូវដឹងសិនថាអ្វីទៅគឺជាទិន្នន័យឬក៏អ្វីទៅគឺជា data អញ្ចឹងខ្ញុំបានធ្វើវីដេអូខ្ទង់2ទៅ3វីដេអូមុនដែរហើយថានិយាយតាក់ទងទៅនឹងសារៈសំខាន់នៃទិន្នន័យឬក៏និយាយតាក់ទងទៅនឹងអំណាចនៃទិន្នន័យដែលខ្ញុំបានបង្ហោះនៅលើ YouTube អ្នកទាំងអស់គ្នាអាចចូលទៅមើលបានបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អញ្ចឹងយើងត្រឡប់មកប្រធានបទយើងវិញនៅពេលដែលយើងនិយាយតាក់ទងទៅនឹងទិន្នន័យឬក៏យើងនិយាយតាក់ទងទៅនឹង data យើងតែងដឹងថាទិន្នន័យទាំងអស់ហ្នឹងឬក៏ data ទាំងអស់ហ្នឹងគឺសំដៅទៅលើ personal information ឬក៏ព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកទាំងអស់គ្នាហើយនៅក្នុងព័ត៌មានផ្ទាល់ខ្លួនហ្នឹងទៀតសោតមានដូចជាឈ្មោះអ្នកទាំងអស់គ្នាភេទលេខទូរស័ព្ទទីកន្លែងស្នាក់នៅឬក៏អាស័យដ្ឋានលក្ខណៈហើយក្រៅពីព័ត៌មានផ្ទាល់ខ្លួននឹងទៀតសោតនៅក្នុងបណ្ដាញសង្គម social media គឺទិន្នន័យផ្សេងក្រៅពីទិន្នន័យព័ត៌មានផ្ទាល់ខ្លួនហ្នឹងមានដូចជា search history social media activity ឬក៏ប្រភេទ biometric data ដែលសំដៅទៅលើការ scan មុខ scan កាយ៉ៅដៃឬក៏សំឡេងជាដើមហើយក្រៅពីហ្នឹងក៏មាន data មួយចំនួនទៀតទាក់ទងទៅនឹង behavioral pattern ផ្សេងៗទៀតដូចគ្នាអញ្ចឹងទិន្នន័យទាំងអស់ហ្នឹងនៅក្នុងឆ្នាំ2026នេះវាពិតជាមានសារៈសំខាន់ដែលគេអាចនិយាយបានថានៅក្នុងឆ្នាំ2026នេះទិន្នន័យគឺមានតម្លៃខ្លាំងជាងប្រេងឆៅខ្ពស់ខ្លាំងមែនទែនអាចនិយាយបានថាប្រេងគឺជារបស់ធម្មជាតិគឺជាវត្ថុធម្មជាតិថ្ងៃណាមួយនឹងបាត់បង់ក៏ប៉ុន្តែទិន្នន័យអត់ទេពីមួយថ្ងៃទៅមួយថ្ងៃកាន់តែកើនឡើងជាលំដាប់អត់អាចបាត់បង់ទេមានតែកើនឡើងអញ្ចឹងត្រឡប់មកវិញទិន្នន័យទាំងអស់ហ្នឹងនៅពេលដែលគេប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាដែលមានដូចជា personal information ឬក៏ព័ត៌មានអាស័យដ្ឋានលក្ខណៈហ្នឹងសួរថាអ្នកណាគេគឺជាអ្នកគ្រប់គ្រងទិន្នន័យទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាគឺជាអ្នកគ្រប់គ្រងឬក៏ក្រុមហ៊ុននៅពីក្រោយវិស័យវិទ្យាទាំងអស់ហ្នឹងគឺជាអ្នកគ្រប់គ្រងអញ្ចឹងចម្លើយបើសិនជាយើងនិយាយតាក់ទងទៅនឹងtechnically យើងអាចនិយាយបានថា yes ទិន្នន័យទាំងអស់ហ្នឹងគឺយើងខ្លួនឯងឬក៏អ្នកប្រើប្រាស់ហ្នឹងគឺជាអ្នកគ្រប់គ្រងក៏ប៉ុន្តែបើយើងនិយាយជាទូទៅជា generally គឺអត់បែបហ្នឹងទាំងស្រុងទេអញ្ចឹងហេតុអីបានយើងនិយាយថាអត់បែបហ្នឹងទាំងស្រុងអញ្ចឹងនៅពេលដែលយើងនិយាយតាក់ទងទៅនឹងទិន្នន័យហើយយើងនិយាយតាក់ទងទៅនឹងការប្រមូលទិន្នន័យយើងនិយាយតាក់ទងទៅនឹងការប្រើប្រាស់កម្មវិធីវិញនៅពេលដែលយើងចូលទៅប្រើប្រាស់កម្មវិធីដូចជាកម្មវិធី social media មួយចំនួនដូចជា Facebook Instagram YouTube TikTok លក្ខណៈហ្នឹងមុនពេលអ្នកទាំងអស់គ្នាចូលទៅប្រើកម្មវិធីទាំងអស់ហ្នឹងសុទ្ធតែឲ្យអ្នកទាំងអស់គ្នា take ទៅលើកន្លែងវងមូលមួយឬក៏កន្លែងប្រអប់មួយដើម្បីបញ្ជាក់ថាអ្នកទាំងអស់គ្នាគឺយល់ព្រមតាក់ទងទៅនឹង long term ឬក៏ condition ឬក៏ privacy ក្នុងការ collect data ឬក៏តាក់ទងទៅនឹង information របស់គេហ្នឹងរបស់ platform នីមួយៗហ្នឹងថាអ្នកទាំងអស់គ្នាយល់ព្រមទៅលើការស្នើសុំរបស់គេហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នា take បានអ្នកទាំងអស់គ្នាអាចចូលទៅប្រើបានអញ្ចឹង take ទាំងអស់ហ្នឹងហើយគឺជាការផ្ដល់ទិន្នន័យមានន័យថានៅពេលដែលអ្នកទាំងអស់គ្នាចូលទៅប្រើកម្មវិធីទាំងអស់ហ្នឹងគេនឹងប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នា
ក៏ប៉ុន្តែការប្រមូលហ្នឹងគឺជាការប្រមូលបែបស្របច្បាប់ដោយមានការយល់ព្រមពីអ្នកទាំងអស់គ្នាតាមរយៈការចុច tick ទៅលើប្រអប់ឬក៏វងមូលណាមួយអញ្ចឹងសួរថានៅពេលដែលគេយកទិន្នន័យហ្នឹងទៅគេយកទៅធ្វើអីហើយទិន្នន័យហ្នឹងវាចាំបាច់អីខ្លះអញ្ចឹងបានមានវីដេអូមុនដូចជាខ្ទង់2វីដេអូខ្ញុំបាននិយាយតាក់ទងទៅនឹងទិន្នន័យហ្នឹងថាទិន្នន័យហ្នឹងមានសារៈសំខាន់បែបម៉េចហើយពេលខ្លះដល់ថ្នាក់ការធ្វើសង្គ្រាមគេយកទិន្នន័យទាំងអស់ហ្នឹងទៅធ្វើការវាយប្រហារហើយការឈ្នះសង្គ្រាមក៏ឈ្នះដោយសារទិន្នន័យហើយចាញ់ក៏ចាញ់ដោយសារទិន្នន័យដែរអញ្ចឹងសួរថាទិន្នន័យដែលគេប្រមូលទៅទាំងអស់ហ្នឹងគេយកទៅធ្វើអីក៏តែដូចsocial media មួយចំនួនគេប្រមូលទៅមិនមែនយកទៅធ្វើសង្គ្រាមទេគឺគេយកទៅធ្វើយកទៅក្នុងគោលបំណងណាមួយផ្សេងទៀតដែលក្រុមហ៊ុនគេត្រូវការអញ្ចឹងយើងនិយាយថាសំណួរសួរថាតើទិន្នន័យទាំងអស់ហ្នឹងគេយកទៅដើម្បីអីអញ្ចឹងទិន្នន័យទាំងអស់ហ្នឹងយកទៅគឺប្រើបានគ្រប់ឬក៏ប្រើបានច្រើនវិស័យឧទាហរណ៍3នៅក្នុង tech company នៅក្នុងក្រុមហ៊ុនបច្ចេកវិទ្យាទិន្នន័យទាំងអស់ហ្នឹងគេយកទៅដើម្បីធ្វើការដាក់ advertisement ដាក់ sponsor load advertisement ហើយយកទៅធ្វើប្រភេទ personalization ហើយពេលខ្លះគេយកទៅដើម្បីធ្វើជា recommendation ក៏ប៉ុន្តែបើសិនជាយើងនិយាយក្រៅពី tech company ក្រៅពីក្រុមហ៊ុនបច្ចេកវិទ្យាសួរថាទិន្នន័យទាំងអស់ហ្នឹងគេយកទៅដើម្បីអីអញ្ចឹងដូចមាន third parties ដែលជាខ្ញុំអត់ដឹងថាពាក្យខ្មែរយើងគេបកថាម៉េចទេក៏ប៉ុន្តែជាភាសាអង់គ្លេសគេហៅថា third party ក្រុមហ៊ុនទាំងអស់ហ្នឹងគេយកទៅដើម្បី analyze ដើម្បីធ្វើ market ឬក៏ដើម្បី analyze ទៅលើ market ណាមួយធ្វើជា marketing plan ហើយពេលខ្លះក្រុមហ៊ុនទាំងអស់ហ្នឹងយកទៅធ្វើជា partners ហើយក្រៅពី third party ហើយនឹង tech company ឬក៏ក្រុមហ៊ុនបច្ចេកវិទ្យាហ្នឹងមានដូចជា government រាជរដ្ឋាភិបាលក៏គាត់ត្រូវការទិន្នន័យទាំងអស់ហ្នឹងដែរតែសួរថារាជរដ្ឋាភិបាលយកទិន្នន័យទាំងអស់ហ្នឹងដើម្បីអីរាជរដ្ឋាភិបាលយកទិន្នន័យទាំងអស់ហ្នឹងដើម្បីផ្ដោតទៅលើ security ផ្ដោតទៅលើ regulation ឬក៏ surveillance ដែលអាស្រ័យទៅលើការត្រូវការរបស់ប្រទេសនីមួយៗឧទាហរណ៍ថាប្រទេស A រាជរដ្ឋាភិបាលរបស់ប្រទេស A ត្រូវការផ្ដោតសំខាន់ទៅលើប្រព័ន្ធសុវត្ថិភាពសន្តិសុខក្នុងប្រទេសអញ្ចឹងគេយកទិន្នន័យរបស់ប្រជាជនហ្នឹងដូចជាការដូចជាមុខដូចជាកាយដៃហ្នឹងយកទៅដើម្បីធ្វើជាប្រព័ន្ធការពារណាមួយឬក៏ប្រព័ន្ធ scan តាមចាប់អីមួយនៅពេលដែលមានឧក្រិដ្ឋកម្មឬក៏មានការអំពើហិង្សាណាមួយកើតមានឡើងនៅក្នុងប្រទេសគេទាំងអស់ហ្នឹងគឺជាការប្រើប្រាស់ទិន្នន័យហើយទិន្នន័យហ្នឹងមិនមែនប្រើប្រាស់តែក្នុងភាពវិជ្ជមានទេពេលខ្លះក៏គេអាចយកទិន្នន័យទាំងអស់ហ្នឹងទៅប្រើប្រាស់នៅក្នុងភាពអវិជ្ជមានដូចគ្នាដែរអញ្ចឹងបន្ទាប់ពីហ្នឹងអញ្ចឹងបានសេចក្តីថាទិន្នន័យឬក៏ data ហ្នឹងគឺប្រើប្រាស់បានគ្រប់វិស័យហើយមានសារៈសំខាន់ខ្លាំងហើយអញ្ចឹងយើងនិយាយមួយផ្នែកទៀតតាក់ទងទៅនឹងទិន្នន័យទាំងអស់ហ្នឹងវាមានគុណសម្បត្តិអីខ្លះខ្ញុំបាននិយាយនៅក្នុងវីដេអូមុនខ្លះដែរក៏ប៉ុន្តែទោះបីជានិយាយច្រើនប៉ុណ្ណាក៏វាអត់អស់ដែរដូចខ្ញុំ mention នៅក្នុងវីដេអូមុនអញ្ចឹងថានៅក្នុងបច្ចេកវិទ្យាទោះបីយើងនិយាយរាល់ថ្ងៃនិយាយគ្រប់វិនាទីក៏នៅតែនិយាយអត់អស់ដែរពីព្រោះបច្ចេកវិទ្យាគឺមានការអភិវឌ្ឍនិងវិវត្តពីមួយនាទីទៅមួយនាទីកាន់តែជឿនលឿនទៅហើយនៅក្នុងឆ្នាំ2026នេះគឺការប្រមូលទិន្នន័យមានលក្ខណៈ advance ខ្លាំងមែនទែនដូចជាការប្រមូលតាមរយៈការប្រើ AI ឬក៏ machine learning ហ្នឹងហើយបើសួរថា AI នេះប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាបែបម៉េចខ្ញុំឧទាហរណ៍ឧទាហរណ៍ទី1តាក់ទងទៅនឹង ChatGPT ហើយឧទាហរណ៍ទី2តាក់ទងទៅនឹង AI មួយចំនួនដែលអ្នកទាំងអស់គ្នាយកមុខរបស់អ្នកទាំងអស់គ្នាទៅដាក់ទៅវាបដូរទៅជាទីតាំងណាមួយផ្សេងបដូរទៅជាកៅអៅណាផ្សេងហ្នឹងទៅពាក់ក្រសេឬក៏បដូរទៅកន្លែងទីតាំងណាមួយមានព្រិលអីចឹងបើយើងនិយាយតាក់ទងទៅនឹង GPT ប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាភាគច្រើនគឺផ្ដោតទៅលើ character នៅពេលដែលអ្នកទាំងអស់គ្នា input ទៅលើChatGPT ប្រើប្រាស់ ChatGPT បានប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាយកទៅ analyze ឬក៏ store ទុកដើម្បី clean ហើយយកមកប្រើប្រាស់វិញឲ្យវាមានភាពស្អាតជាងមុន
ហើយបើយើងនិយាយតាក់ទង AI មួយចំនួនទៀតដែលយើង input មកទៅវាបដូរទៅជាខ្លួនយើងមាន algorithm ឬបដូរ background ហ្នឹងទាំងអស់ហ្នឹងក៏គេប្រមូលទៅនៃរបស់អ្នកទាំងអស់គ្នាឬក៏ប្រមូលidentity ផ្ទាំងមុខរបស់អ្នកទាំងអស់គ្នាដែរក៏ប៉ុន្តែការប្រើប្រាស់ទិន្នន័យទាំងអស់ហ្នឹងយើងក៏អត់ដឹងគោលបំណងថាគេយកទៅហើយប្រើប្រាស់ក្នុងគោលបំណងអីដែរយើងគ្រាន់ដឹងថាក្រុមហ៊ុនទាំងអស់ហ្នឹងគឺប្រមូលទិន្នន័យរបស់អ្នកទាំងអស់គ្នាទៅអញ្ចឹងបើយើងនិយាយតាក់ទងទៅនឹងច្បាប់ក្នុងការពារទៅលើទិន្នន័យមកដល់ថ្ងៃនេះទោះបីជាមានច្បាប់ប៉ុណ្ណាក៏ការពារទៅលើទិន្នន័យនៅតែមានចន្លោះប្រហោងដូចគ្នាដែរក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយនៅតែមានច្បាប់ក្នុងការពារទៅលើទិន្នន័យរបស់អ្នកទាំងអស់គ្នាដូចជាច្បាប់នៅខាងសហព័ន្ធអឺរ៉ុបសហភាពអឺរ៉ុបមានច្បាប់មួយចំនួនដូចជា GDPR ឬក៏ជា Data Privacy Law នៅតាមបណ្ដាប្រទេសមួយចំនួនដូចជាប្រទេសមហាអំណាចមួយចំនួនគេមានចែងច្បាប់ទាក់ទងទៅនឹងការពារpersonal information របស់ user ឬក៏ការពារទៅលើទិន្នន័យរបស់អ្នកប្រើប្រាស់ដូចជាក្រុមហ៊ុន Facebook ហ្នឹងក៏មានច្បាប់ក្នុងការពារទៅលើទិន្នន័យរបស់អ្នកប្រើប្រាស់ដូចគ្នាដែរហើយសួរថាទោះបីអញ្ចឹងហើយសួរថានៅពេលដែលមានច្បាប់ទាំងអស់ហ្នឹងហើយទិន្នន័យអាចបែកធ្លាយឬក៏អាចមានអ្នកលួចបានអត់ Yes ចម្លើយគឺអាចទោះបីជាមានច្បាប់តឹងរឹងប៉ុណ្ណាក៏ដោយក៏ទិន្នន័យនៅតែអាចបែកធ្លាយឬក៏អាចមានអ្នកលួចទៅបានដែរហើយការប្រើប្រាស់ទិន្នន័យឬក៏ការស្តុកទុកទិន្នន័យនេះមានហានិភ័យអត់ចម្លើយគឺមានទិន្នន័យគឺមានហានិភ័យខ្ពស់នៅពេលដែលទិន្នន័យបែកធ្លាយឬក៏ទិន្នន័យត្រូវបានជនអនាមិកណាមួយ hack ទៅហើយគឺมันអាចយកមកវិញបានទេអត់ដូចលុយឬក៏អត់ដូចឧបករណ៍យើងឬក៏ម៉ូតូឡានអីទេនៅពេលដែលមានអ្នកលួចគឺអាចយកមកវិញបាននៅពេលដែលយើងប្តឹងប៉ូលីសអាចនឹងប៉ូលីសរកឃើញក៏ប៉ុន្តែទិន្នន័យតបាយធ្លាយហើយគឺទៅហើយអត់អាចមកវិញទេអញ្ចឹងដើម្បីការពារទិន្នន័យហ្នឹងសួរថាមានវិធីសាស្ត្រក្នុងការការពារអត់ចម្លើយនៅតែអាចដូចគ្នាដែរទោះបីជាទិន្នន័យត្រូវបានគេលួចឬក៏ទិន្នន័យទោះបីជាទិន្នន័យងាយស្រួលក្នុងការយកក៏ដោយក៏ប៉ុន្តែទិន្នន័យនៅតែអាចការពារបានហើយការពារទិន្នន័យនឹងទៀតសោតគឺអាស្រ័យទៅលើអ្នកទាំងអស់គ្នាដូចគ្នាដែរខ្ញុំឧទាហរណ៍ជាក់ស្ដែងថាខ្ញុំឧទាហរណ៍ជាក់ស្ដែង3ហើយនឹងលើកវិធីអញ្ចឹងខ្ញុំនឹងលើកវិធីក្នុងការពារទិន្នន័យទាំងអស់ហ្នឹងចំនួន3ទី1ហ្នឹងតកតងទៅនឹងការប្រើប្រាស់ទៅលើបណ្ដាញសង្គមឬក៏ការប្រើប្រាស់ទៅលើកម្មវិធីមួយចំនួនមុនពេលអ្នកទាំងអស់គ្នាចូលទៅប្រើអ្នកទាំងអស់គ្នាកុំភ្លេចអានទៅលើ privacy របស់គេនៅក្នុង privacy របស់គេ privacy page របស់គេនឹងប្រាប់អ្នកទាំងអស់គ្នាថាទិន្នន័យហ្នឹងគេយកបែបម៉េចឬក៏នៅក្នុង platform របស់គេឬក៏កម្មវិធីរបស់គេហ្នឹងគេធ្វើបែបម៉េច logic របស់គេបែបម៉េចចឹងគេនឹងប្រាប់អ្នកទាំងអស់គ្នាហើយតកតងទៅនឹងច្បាប់របស់កម្មវិធីរបស់គេអីក៏គេដាក់នៅក្នុងហ្នឹងដូចគ្នាដែរហើយទី2តកតងទៅនឹងការ limit app permission នៅក្នុងទូរស័ព្ទមួយសុទ្ធសឹងតែមានការ limit ទៅលើ app permission ដូចជា iPhone នៅពេលដែលអ្នកទាំងអស់គ្នាប្រើ iPhone มันមានកន្លែងមួយសម្រាប់បើកដូចជាការប្រើប្រាស់កាមេរ៉ាពេលខ្លះអ្នកទាំងអស់គ្នា download Messenger មកអ្នកទាំងអស់គ្នាអាចថតបានទេតោះតែអ្នកទាំងអស់គ្នាចូលទៅបើកសិនហើយពេលខ្លះអ្នកទាំងអស់គ្នាចូលទៅក្នុង Telegram អ្នកទាំងអស់គ្នាអាច voice បានទេអត់អាចផ្ញើជាសារសំឡេងបានទេតោះតែអ្នកទាំងអស់គ្នាចូលទៅបើក app permission សិនវិធីសាស្ត្រទាំងអស់ហ្នឹងគឺជាវិធីសាស្ត្រក្នុងការពារការលួចទៅលើទិន្នន័យរបស់អ្នកទាំងអស់គ្នាឬក៏ការយកទិន្នន័យរបស់អ្នកទាំងអស់គ្នាទៅប្រើប្រាស់ដោយខុសច្បាប់ណាមួយហើយវិធីសាស្ត្រមួយទៀតហ្នឹងការពារទាក់ទងទៅនឹងការលួចពីជន anonymous ឬក៏ជនអនាមិកណាអ្នកទាំងអស់គ្នាអាចដាក់ two factor ឬក៏ set password របស់អ្នកទាំងអស់គ្នា password ទៅលើបណ្ដាញសង្គមឬក៏ password ទៅលើកម្មវិធីណាមួយឲ្យខ្លាំងលើសពី8ខ្ទង់ហើយមានលាយគ្នាតួអក្សរលេខហើយនិង symbol ផ្សេងៗនៅទាំងអស់ហ្នឹងហើយគឺជាវិធីសាស្ត្រក្នុងការការពារការលួចទិន្នន័យរបស់អ្នកទាំងអស់គ្នាអញ្ចឹងជាចុងក្រោយនៅក្នុងឆ្នាំ2026នេះអ្នកណាគឺជាអ្នកគ្រប់គ្រងទិន្នន័យហើយអ្នកណាគឺជាអ្នកគ្រប់គ្រងម្នាក់ទៅលើទិន្នន័យទាំងអស់ហ្នឹងចម្លើយគឺអ្នកទាំងអស់គ្នាក៏ជាអ្នកគ្រប់គ្រងទៅលើទិន្នន័យរបស់អ្នកទាំងអស់គ្នាខ្លួនឯងហើយក្រុមហ៊ុននៅពីក្រោយបច្ចេកវិទ្យាទាំងអស់ហ្នឹងក៏ជាអ្នកគ្រប់គ្រងទៅលើទិន្នន័យរបស់អ្នកទាំងអស់គ្នាដូចគ្នាដែរប្រសិនបើអ្នកទាំងអស់គ្នាអនុញ្ញាតឲ្យគេគ្រប់គ្រងទិន្នន័យរបស់អ្នកទាំងអស់គ្នាអញ្ចឹងដើម្បីការពារសុវត្ថិភាពកុំភ្លេចមុនធ្វើអីមួយឬក៏មុនប្រើប្រាស់បណ្ដាញសង្គមណាមួយឬក៏កម្មវិធីណាមួយអានទៅលើ instruction ឬក៏ privacy របស់គេឲ្យបានច្បាស់មុននឹងប្រើអរគុណជួបគ្នានៅវីដេអូក្រោយ
។